បាទក្រុមគ្រូសាអឹមយ៉ាងណាបានមកខាងផ្លូវចាស់ទៅផ្លូវថ្មីទៅតាមទៅមកបាទជួយអត្តកម្មបានដើម្បីដំណើរទៅបាត់ឡើងទៅតែមើលមកបាទបាទបាទអរគុណណាស់អរគុណមកតាមរូបក្រុមជាឆ្នៃណាត់ជុំរបស់ទីនៅទីក្រុងការកណ្ដាលទីសានខាងឡាសាលនេះបច្ចុប្បន្ន50000ជាទីទុនប្រៃណា20000មូលដ្ឋានប្រៃណា20000មូលសំណាក់ប្រៃណា20000អឺ30000ប្រៃណា30000តាសំតាគឺសំណតាចក្រាលើសអត្រាខ្លាច់ខន12តាចក្រមានមហិទ្ធិសំណតាចក្រមកត្រង់ជារបស់ប្រឡងក្នុងព្រមចាស់ទីជាយ៉ាងនេះគឺអត្រាមិនបាច់ថាតាដែលជាសិទ្ធិសំណតាជាគូសាសំណតាចក្រកណ្ដាលជាសិទ្ធិសំណតា4សំអាតបានរកខ្លាច់7ឡាគឺរកលំដាប់ចក្រណាសំបត្តិណាក៏មិនបានដែរគឺក្តីសុខណាអនុញ្ញាតគ្នាតា